បែកញ៉ាំនេះឆ្លងគ្នាហ្មងងឿនអូនឃ្លៀងងឿនយ៉ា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 អូយនេះនេះកុយស្ងៀមចាំម៉ាក់យកឲ្យញ៉ាំយូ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 មកលេងគេលេងគេលេងកុយកុយស្ងៀមដល់ឈោមើលមើលមានអីមកមកអូយូយូយូវិញឯងគេណាចាំម៉ាក់ឌូអើតែមិនតដាក់មកវាតដាក់មកវាលោកសន្យាលោកហើយយើងហុចវាដាក់ចឹងទៅចាំមកយើងលោកចាំមើលហុចមកយើងលោកណាក់អុយណោណោណោអាម៉ារីយ៉ាកលបោះញ៉ាំដែរហ៎ហើយកលបោះញ៉ាំទៀតសុនគួយជួយលុយអឺចាំណូមកធ្វើណោះបែរឲ្យញ៉ាំអត់ឲ្យអូនញ៉ាំតុកឲ្យញ៉ាំឯងម៉េចបាច់ញ៉ាំទេទុកអស់ហ្មងអុយនេះអុយញ៉ាំញ៉ាំទេមកឃ្លានហ៎មកញ៉ាំទេអេមកឲ្យយកគាត់ក៏ញ៉ាំចូលប្រឡាក់អស់ហើយចន់គួយញ៉ាំជួរកុំស្រត់ហ្នឹងគួយញ៉ាំស្រួលញ៉ាំយ៉ែចាំមកដាក់ឲ្យទៀតចន người mặc đuôi tiệt John đánh tam rô lắc rê tiền ឆ្ងាញ់គេហ្នឹងហ៎ណាញ៉ាំបបឆ្ងាញ់គេហ្នឹងញ៉ាំមកគុនគួយញ៉ាំជួលអឺគួយញ៉ាំទៅគុនញ៉ាំមួយមួយទៅគុនចានមកអូនមានមិនញ៉ាំ
ฉลองคณีหมองtròn trơn Maria nè bọ ồn nè cả nhà Đón. Anh nói mà mạng điệp trong tục.